យុទ្ធសាស្ត្របញ្ញកោនីអណត្តថ្មីសម្ដេចថាបដីប្រងយ៉ាងខ្លាំងក្លាវិស័យអប់រំសង្សាធិការកន្តែអង្គចាយកសម័យថ្មីប្រមុខរាជរដ្ឋាឆ្លៀតពេលវេលីបបរមនីជាអង្គថាបដីប្រកុលសញ្ញាបត្រការុសិង្ហប្រុសស្រីទើបតែជោគជ័យចំការសង្សារសម្ដេចថាបដីបានផ្ដល់អនុសាសន៍ជំរុញខ្លាំងណាស់ទូទាំងរដ្ឋាវិស័យអប់រំធនធានសង្កដារួមគ្នាខ្លាំងក្លាខេត្តក្រុងនានាកិច្ចរុងនិស្សិតប្រកបគុណវុឌ្ឍិប្រសាបំផុតរៀនសូត្រវិជ្ជាធនធានវិសេសពវរមនីបន្តប្រគ្រាកូនខ្មែរចំនួនក្រោយថាបដីបានផ្ដល់អនុសាសន៍ជំរុញខ្លាំងណាស់ទូទាំងរដ្ឋាវិស័យអប់រំធនធានសង្កដារួមគ្នាខ្លាំងក្លាខេត្តក្រុងនានាកិច្ចរុងនិស្សិតប្រកបគុណវុឌ្ឍិប្រសាបំផុតរៀនសូត្រវិជ្ជាធនធានវិសេសពវរមនីបន្តគ្រប់គ្រាកូនខ្មែរចំនួនក្រោយ